ក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន4រូបកាលពីពេលថ្មីៗនេះបានថ្លែងរិះគន់ចំចំការបដិសេធទូសលោករងឈុនមេដឹកនាំសហជីពនិងអ្នកកមត្រួតរបស់លោក២អ្នកទៀតពីបតញុះញង់នៅក្នុងក្រមព្រំមត្តនដែលក្រមអ្នកជំនាញអះអាងថាជាឧបករណ៍កំណត់គោលដៅលើអ្នកការពីសិទ្ធិមនុស្សការបង្ហាញក្តីប្រួយបរមនេះក៏រងការតបតយាងខ្លាំងក្លាពីរដ្ឋាភិបាលកម្ពុជាផងដែរកាលពីថ្ងៃទី18ខែសីហា ទឡការយុទ្ធនីយភំពេញបានសម្្រេចប្រកាសជាទូសេចក្តីណែនាំសហភាពសហជីពកម្ពុជាលោករងឈុននិងអ្នកតស៊ូមតិជាច្រើនឆ្នាំមកហើយឲ្យជាប់ពន្ធនេយការ២ឆ្នាំពិបត្តញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការជោះទៅព្រំដែនក្នុងខេត្តត្បូងឃ្មុំដែលជាប់ប្រទេសវៀតណាមក្នុងសំណុំរឿងដដាលនេះជនជាប់ចោត២នាក់ទៀតដែលជាអតីតសកម្មជនគណៈបកចម្ទាស់គឺកញ្ញាសរកណិកានិងលោកតុននិមុល ត្រូវបានតឡាកាផ្ដន់ទាទូសឲ្យជាប់ពន្ធនាគារ20ខែក្នុងម្នាក់ម្នាក់អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលរួមមានលោកវិទិតមុនតាបនអ្នករីកាពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលទៅជួលបំពេញការងារបានប្រមាណ3ខែនឹងអ្នកស្រីម៉ារីលលាអ្នករីកាពិសេសនៃទីស្ថានភាពអ្នកការពារសិទ្ធិមនុស្សបានហៅការផ្ដន់ទាទូសលោកក្រុមជននិងសកមជនពីរអ្នកទៀត ជាការបងក្រាបជាប្រព័ន្ធលើអ្នកការពីសត្វមនុស្សនៅកម្ពុជានេះបតាមសេចក្តីប្រកាសព័រមានរបស់អ្នកជំនាញសត្វមនុស្សចេញផ្សាយការពីថ្ងៃអังกฤษលោកវិទិតត្រូវបានស្រង់សម្ដីក្នុងសេចក្តីប្រកាសព័រមានចេញផ្សាយការពីថ្ងៃអังกฤษថាការដាក់ពន្ធនីគារនិងការបិទន័យយ៉ាងធ្ងន់ធ្ងរដល់សកម្មជនទាំងបីរូបនេះមានលក្ខណៈមិនសមហេតុផលនិងមិនសមមាត់ឡើយលោកបានថែមថាខ្ញុំមានការភ្ញាក់ផ្អើលជាខ្លាំងដែលតុលាការបដិវត្តន៍ធ្ងន់ អ្នកការពីសត្វមនុស្សទាំង3រូបនេះចំពោះសកម្មភាពដែលត្រូវបានការពីដោយសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងសិទ្ធិជួបប្រជុំដោយសន្តិវិធីជាសិទ្ធិដានាការពីដូចច្បាប់កម្ពុជានិងច្បាប់អន្តរជាតិចំណែកអ្នកស្រីម៉ារីលលួអ្នករិះគាពិសេសអង្គការសហប្រជាជាតិស្ដីពីស្ថានភាពអ្នកការពីសត្វមនុស្សបានលើកឡើងថាអ្នកការពីសត្វមនុស្សមិនគួរត្រូវបានចាប់ខ្លួនឃុំឃ្លូនឬបដិទាទូ ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីការពារសិទ្ធិមនុស្សអ្នកដតីឡើយក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនោះបានបង្ហាញក្តីបារម្ភចិត្តខ្លាំងផងដែរចំពោះព័ត៌មានដែលគួរឲ្យជឿចាក់ថាមានអ្នកការពារសិទ្ធិមនុស្សចំនួន17អ្នកក្នុងចំណោមអ្នកការពារសិទ្ធិមនុស្សដតីទៀតដែលបច្ចុប្បន្នបាននឹងកំពុងជាប់គុំឃុំត្រូវបានចោទប្រកាន់ឬផ្ដំទីទាស់តាមមាត្រា494និង495 ក្រមអ្នកជំនាញសត្វមនុស្សបានបន្ថែមថាយើងសពអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់ការប្រាស្រ័យប្រាស់ច្បាប់ដើម្បីកំណត់គោលដៅលើបុគ្គលទាំងឡាយដែលកំពុងធ្វើការដើម្បីលើកកំពស់នៃការការពារសត្វអ្នកដតីជាព្រតកម្មតបតវិញស្ថានពេសិកកម្មអចិន្ត្រៃយ៍កម្ពុជានៅទីក្រុងហ្សឺណែវបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារដោយបដិសេធចោលទាំងស្រុងក្នុងការលើកឡើងរបស់អ្នករិះគាយពិសេសដោយថាពុំបានផ្ដល់ការយកចិត្តទុកដាក់ ចម្ពោះសារៈសំខាន់នៃការអានវត្តច្បាប់ក្នុងការប្រព្រឹត្តដោយភាពស្មារតីចម្ពោះប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសកម្ពុជាដំណាងកម្ពុជាបញ្ជាក់ទៀតថាការធ្វើអត្ថាធិប្បាយលើបញ្ហាព្រំដែនដោយប្រើប្រាស់ព័រមានបំភ្លៃការពិតនិងបំផ្លាស់ពុំមែនជាការអានវត្តសេរីភាពក្នុងការបញ្ចេញមតិនោះទេ។ស្ថានពេទ្យកកម្មចន្ទ្រៃកម្ពុជាបានកត់សម្គាល់ថាដោយស្រមៃចង់បានជាប់ចនិចនៅក្នុងរូបភាពសេរីភាពបញ្ចេញមតិជ្រុលហួស ក្រមអ្នកជំនាញបានមើលស្រាលចំពោះផលវិបាកដ៏มหันตรายនឹងมันអាចវិលត្រឡប់ទៅរកសភាពដើមបាននៅក្នុងបរិមាណคล้ายคล้ายនៅពេលត្រូវបានផ្សាយភ័យនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានឹងជាណែនាំពីអគ្គរងយុតិធ្ធមលោកចិនម៉ាលិនប្រាប់ VOE នៅថ្ងៃពុធនេះថាក្រមអ្នកជំនាញកំពុងបង្ហាញយោបល់ក្នុងនាមបុគ្គលពោលគឺមិនមែនតំណាងឲ្យអង្គការសហប្រជាជាតិទេហើយថាការថ្លែងសារនយោបាយនេះ มันមានមូលដ្ឋានច្បាប់នោះទេវាដូចជាមិនមានអីថ្មីទេហើយនេះគឺជាការសង្ស័យនៅទស្សនៈផ្ទាល់ខ្លួនរបស់គាត់มันមិនក្នុងនាមអង្គការសព្វជាជាតិទេក្នុងនាមជាអ្នកជំនាញការហើយវាជាតម្លាប់របស់គាត់ហើយដើម្បីធ្វើការវិតម្លៃពីយន្តការច្បាប់របស់កម្ពុជានឹងកាលណាតែយើងអនុវត្តច្បាប់ទៅលើសកម្មជនសកម្មជននយោបាយឬក៏សកម្មជនសិទ្ធិនយោបាយគាត់ តាមដែលធ្វើការចាត់បណ្ដាថានឹងជាការរំលោភបំពានសិទ្ធិជាការរំលត់សិទ្ធិសេរីភាពប្រតិកម្មទៅនឹងការអាសអាងរបស់ក្រមដាក់ជំនាញថាកម្ពុជាកំពុងប្រព្រឹត្តមិត្ត្រាដែលចែងអំពីបទញុះញង់នៅក្នុងក្រមព្រហ្មទណ្ឌមកធ្វើបាបអ្នកការពីសិទ្ធិមនុស្សលោកចិនម៉ាលីនបញ្ជាក់ថាមិត្ត្រាទាំងពីរបានមកពីក្រមព្រហ្មទណ្ឌប្រទេសបារាំង ហើយដែលប្រទេសប្រជាធិបតេយ្យផ្សេងទៀតក៏បានដាក់ឲ្យប្រើប្រាស់វិត្រាសរសរៀងគ្នានេះដែរបើតាមសេចក្តីប្រកាសរបស់ក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចេញផ្សាយជាសាធារណៈកាលពីថ្ងៃអ ng គៀទី24ខែសីហាក្រមអ្នកជំនាញបានលើកឡើងដោយឡែកពីករណីលោករងឈុនថាខ្លួនបានទៅសេម្ដងហើយម្ដងទៀតមករដ្ឋភិបាលកម្ពុជាកាលពីឆ្នាំមុនដោយបញ្ឆោតនៅកង្វល់អំពីការគម្រាមកំហែងប្រឆាំងនឹងអ្នកការពីសិទ្ធិមនុស្ស ចំនួន25អ្នកដែលត្រូវករីកាថាបាននឹងកំពុងទទួលរងការបំផិតបំភ័យអំពើហឹង្សាឬការឃុំឃ្លូនសេចក្តីប្រកាសបញ្ជាក់ថាក្រុមអ្នកជំនាញបានរិះគន់ដល់ការបដិសេធជីវប្រព័ន្ធនៅពាកសំនៅក្រៅឃុំសំបីតាចិគុលការក្រោមច្បាប់កម្ពុជាជនជាប់ចោតគួរតែមានសេរីភាពក្នុងគណៈពេលរងចាំការជំនុំជម្រះការនេះរហូតតែសំខាន់ថែមទៀតនៅពេលនេះនៅពេលដែលប្រព័ន្ធ ពុនធនីគារមានមនុស្សច្រើនចង្អៀតណែនហើយមានជន់ចប់ឃុំនិងអ្នកទោះរອບរយអ្នកបានធ្វើតេស្តវិជ្ជមាន Covid-19 នយោជរងទៅធូទបន្ទុកឆ្លមមើលនឹងការពៀសត្វមនុស្សនៃអង្ការ Liga do លោកអំសំអាតក៏សម្គាល់ថាសំណុំរឿងលោករងឈុនគ្មានធិតផ្សំនៃបទល្មើសដែលត្រូវទទួលរងការផ្ដន់ទារទុះហើយអ្វីដែលមេទឹកនាំសហជីពនេះបានធ្វើកង្វល់មកនោះ ក្រំតែជាការប្រើប្រាស់សិទ្ធិសេរីភាពក្នុងការសំដែងមតិប៉ុណ្ណោះលោកបន្តបន្ថែមថាការអធិប្បាយរបស់ក្រុមអ្នកជំនាញអង្គការសហប្រជាជាតិធ្វើឡើងនៅក្នុងក្របខ័ណ្ឌសិទ្ធិមនុស្សនិងគ្មានបំលងគេចចំណេញនយោបាយផងដែរអញ្ចឹងខ្ញុំយល់ថាអ្នកទាំងអស់នឹងគ្មានពាក់ព័ន្ធទេជាមួយរឿងនយោបាយនោះទេឲ្យការលึกឡើងនេះគឺក្នុងក្របខ័ណ្ឌមួយតាមបែបបទនៃអ្នកជំនាញសិទ្ធិមនុស្សតែប៉ុណ្ណោះបើយើងមើលណាហើយអញ្ចឹងជាធម្មតា អ <laughs> ឺមន្ត្រីរដ្ឋាភិបាលឬក៏តំណាងរដ្ឋាភិបាលរឿងលោកមានអធនទីភារកិច្ចកាពីរដ្ឋាភិបាលអានឹងជារឿងធម្មតាទេប៉ុន្តែគាត់យើងជាអង្គការសង្គមស៊ីវិលនេះយើងចង់ឃើញថាធ្វើម៉េចដើម្បីកុំឲ្យមានការខ្វែងគំនិតគ្នាហើយយើងជ្រើសរើសនៅការជាអនុវត្តសិទ្ធក៏ដូចជាការគោរពសិទ្ធណាស្ថានទូតប្រទេស ប្រជាធិបតីមួយចំនួនប្រចាំកម្ពុជាបានប្រកាសជាបន្តបន្ទាប់ទៅនឹងការបដិវត្តន៍លោករងឆ្នំឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក W Patrick Murphy បានថ្លែងការពីពេលកន្លងទៅថាការបដិវត្តន៍ដោយតឡាកាឬលោករងឆ្នំដែលជាមានទំនាក់ទំនងសហជីពដកគូឲ្យគ្រប់ធ្វើឲ្យមានការចោតសួរយ៉ាងខ្លាំងទៅលើសេរីភាពក្នុងការបញ្ចេញមតិដែលត្រូវបានការពីដោយរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជា និងសារៈសំខាន់នៃដំណើរការលទ្ធិប្រជាធិបតេយ្យប្រព័ន្ធតលាការមិនគួរត្រូវបានគេរំលោភបំពានដោយបំបុតសម្លេងសកម្មជនសន្តិភាពទេនេះបើយោងតាមប្រព័ន្ធតំណែង Facebook របស់ស្ថានទូតសហរដ្ឋអាមេរិកចំណែកស្ថានពេសកកម្មការទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាក៏បានបង្ហោះសារនៅលើ Facebook របស់ខ្លួនដោយប្រតិកម្មថាសាលក្រមផ្ដន់ទាទូលោករងជនរួមទាំងសកម្មជន២រូបទៀតនាំឲ្យសហភាពអឺរ៉ុបមានក្តីបារម្ភ ដោយសារនេះគឺជាការបដិវត្តន៍ជាពុះការសម្ដែងការរីកលូតលាស់ជាសាស្ត្រចរណៈឬការមិនយល់ស្របប្រឆាំងនយោបាយហើយបានបង្កឲ្យមានសំណួរអំពីឯករាជ្យភាពនៃប្រព័ន្ធយុតិធ្ធពកម្ពុជារៀបការពិនិត្យភ្នំពេញខ្ញុំហុលរស្មី VOA